បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទហ្នឹងហើយនេះជាសកម្មភាពមេឃភ្លៀងអញ្ចឹងណាហើយយើងកំពុងតែបើកបរតាមផ្លូវបងហើយបងប្អូនណាខ្លះធ្លាប់អឺពេលដែលឃើញមេឃភ្លៀងអញ្ចឹងណាហ្នឹងពេលដែលឃើញមេឃភ្លៀងអញ្ចឹងនឹកឃើញកាលនៅក្មេងនៅជាពិសេសបងប្អូនដែលនៅតាមស្រែចម្ការជនបទអញ្ចឹងណាបាទភ្លៀងដឹកគោបាទរកស្មៅគោហ្នឹងហើយហើយនេះជាសកម្មភាពតាមផ្លូវតាមវិទ្យាល័យរបស់យើងអញ្ចឹងណាបងប្អូនហើយវាមានសភាពភ្លៀងខ្លាំងបងប្អូនណាបាទភ្លៀងខ្លាំងអញ្ចឹងការបើកបរក៏យើងប្រុងប្រយ័ត្នដែរហើយមួយវិញទៀតកាលណាយើងឃើញមានភ្លៀងអញ្ចឹងនឹកឃើញកាលពីអតីតកាលអតីតកាលក្មេងៗអញ្ចឹងណាជាពិសេសអ្នកដែលធ្វើការឆ្ងាយពីផ្ទះពីអីអញ្ចឹងទៅនៅទីក្រុងនៅអីចឹងនឹកឃើញពុកម្ដាយបាទគោផ្ទះសម្បែងអីចឹងទៅពេលដែលឃើញមេឃភ្លៀងអញ្ចឹងណាហើយនេះជាវីដេអូក្នុងការចែករំលែកតិចតួចបងប្អូនហ្នឹងហើយសម្រាប់បងប្អូនដែលឃ្លាតឆ្ងាយពីផ្ទះហើយបើសិនជាបងប្អូនជួយនឹកនឹកផ្ទះអីអាចមើលវីដេអូនេះបានអញ្ចឹងណាបងប្អូនហ្នឹងហើយហើយខ្ញុំថតវីដេអូនេះជាការចែករំលែកឲ្យបងប្អូនបាន relax បាទរំហែព្រោះពេលខ្លះខ្ញុំក៏ចូលចិត្តមើលវីដេអូអញ្ចឹងចឹងដែរអញ្ចឹងបងប្អូនណាជាពិសេសពេលមេឃភ្លៀងអីហ្នឹងហ្នឹងហើយហើយឥឡូវនេះចិត្តត្រូវការចូលឆ្នាំបងប្អូនហ្នឹងហើយអញ្ចឹងការបើកបរក៏យើងត្រូវប្រុងប្រយ័ត្នអាចនឹងមានភ្លៀងអីខ្លះដែរអញ្ចឹងបងប្អូនហ្នឹងហើយហើយភ្លៀងក្តៅបាទអញ្ចឹងជាពិសេសមុននឹងបើកបរយើងត្រូវពិនិត្យមើលបាទឬក៏ម៉ូតូឡានអីយើងត្រូវពិនិត្យមើលទាំងអស់ប្រព័ន្ធកង់ខ្យល់អីផ្សេងផ្សេងផ្សេងស្បែកហ្វ្រាំងអីចឹងបងណាហ្នឹងហើយអញ្ចឹងវីដេអូនេះមានតែប៉ុណ្ណឹងអរគុណច្រើន bye bye.